ជំរាបសួរបងប្អូនជំរាបសួរថ្ងៃនេះខ្ញុំសូមនិយាយបន្តិចបងប្អូនរឿងធ្វើចរាចរណ៍នៅលើដងផ្លូវនោះបងប្អូនបងប្អូនទាំងអស់គ្នាពេលយើងឡើងជិះលើដងផ្លូវណាបងប្អូនមិនថាផ្លូវត្រង់ឬក៏ផ្លូវឆ្លងកាត់ទេមុននឹងឆ្លងកាត់ឬក៏ឡើងផ្លូវត្រង់បងប្អូនផ្លូវកែងឡើងទៅបងប្អូនកលេចមើលសងខាងឆ្វេងស្ដាំឲ្យបានច្បាស់លាស់ចឹងឡើងទៅបានមែនខ្ញុំសប្តាហ៍ថ្ងៃខ្ញុំជិះម៉ូតូខ្ញុំឃើញអ្នកជិះហ្នឹងមិនសូវជាគោរពច្បាប់គោរពវិន័យសោះខ្លួនឯងទៅដោយតែខ្លួនឯងអត់គិតថាមានគេមានឯងដែរទេមើលទៅខ្ញុំនិយាយតាមត្រង់ហ្មងមែនជិះម៉ូតូសប្តាហ៍ថ្ងៃទើសចិត្តណាគ្រោះថ្នាក់ខ្ញុំឃើញរាល់ថ្ងៃមកពីអីមកពីការអត់ប្រយ័ត្នហ្នឹងឯងបើយើងប្រយ័ត្នឲ្យបានខ្ពស់គ្រប់គ្នាទៅយ៉ាងម៉េចវាមិនសុខសប្បាយទាំងអស់គ្នាទេអីអ្នកខ្លះទៅជិះធ្វើឯងអួតលយណាស់ជិះបែបមានទៅឯងមកទៅនិយាយអត់ចាញ់ទេនិយាយតែប៉ុណ្ណឹងទេបងប្អូនពេលឡើងលើឆ្លងលើថ្នល់យើងផ្លូវផ្លូវថាយើងជិះពីថ្នល់ផ្លូវថាផ្លូវអក្សរតេណាយើងត្រូវបត់ឆ្វេងបត់ស្ដាំយើងឡើងលើថ្នល់ផ្លូវត្រង់គួរយើងកលេចមើលឆ្វេងស្ដាំឬក៏សញ្ញោឲ្យបានត្រឹមត្រូវចាំយើងឆ្លងទៅគ្រោះថ្នាក់ក៏វាមិនទៅមានដែរឲ្យតែយើងប្រយ័ត្នដោយប្រុងប្រយ័ត្នជិះដោយគ្រប់គ្នាទៅវិញទៅមកសូមអរគុណច្រើនបាទមានតែប៉ុណ្ណឹងទេខ្ញុំសូមប្រាប់ជម្រាបតែប៉ុណ្ណឹងឯង។